ับทำไมทำไมทารุ่งสรอสไรไม่มายประดัยเลงก้าตุกย่างทุ่มก้นต้อยก้นแดงรู้เนื้อมันยังหายมันดูสไรกีขมาเอ้ยเอ้ยขมาก้มเนื้อมองเศร้าอยู่น้อมขมาเกไม่มายอยู่เตียนเฮียมันหล่อตีตาเกเป็นบาดดมบองជាអ្នកមកពីចំងាយសំភីជាប់កាយប្រាថ្នាអូនជាគូក្រមិនខ្វល់ទួងអូនមេម៉ាយរយដងនេះរ៉ាប់រងហើយអូនមិនអោយព្រួយភ័យប្រានប្រុងកំឡងស្មងស្នែស្រីស្នែអូនលូកសៃតែអូនងូស្រីមួយផែនដីមិនមែនគូបែងដួងទទួលតែជីវ៉ាប្រាប់ថ្មីថ្មីថារូបស្រស់ស្រីមេម៉ាយប្តីលែងកើតទុកយ៉ាងធំមិនដែលស្រណុកប្រុសម្នាក់នូបោះបង់ជីវ៉ាគេក្បត់គេបោគេលួចបញ្ឆោតលោកមានសង្សារចំណែងរូបបងមិនមែនមួសាខ្មៅបងអើយព្រមទៅអូនជាអ្នកមកពីចំងាយសំភីជាប់កាយប្រាថ្នាអូនជាគូក្រមិនខ្វល់ទួងអូនមេម៉ាយរយដងនេះរ៉ាប់រងហើយអូនមិនអោយព្រួយភ័យប្រានប្រុងកំឡងស្មងស្នាស្រីស្នែអូនលូកសៃតែអូនងូស្រីមួយផែនដីមិនមែនគូបែងដួងទទួលតែជីវ៉ាប្រាប់ថ្មីថ្មីថារូបស្រស់ស្រីមេម៉ាយប្តីលែងកើតទុកយ៉ាងធំមិនដែលស្រណុកប្រុសម្នាក់នូបោះបង់ជីវ៉ាគេក្បត់គេបោគេលួចបញ្ឆោតលោកមានសង្សារចំណែងរូបបងមិនមែនមួសាខ្មៅបងអើយព្រមទៅអូន